Chaជំរាបសួរលោកគ្រូនិងមិត្តរួមសាទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកធ្វើបទបង្ហាញអំពីមេរៀនការវិតម្លៃក្នុងម៉ោងសិក្សាចូលដល់ការវិតម្លៃតាមដំណាក់កាលដោយផ្អែកលើការវិតម្លៃបញ្ចប់មាតិកាមានប្រភេទនៃការវិតម្លៃតាមដំណាក់កាលដោយផ្អែកលើការវិតម្លៃបញ្ចប់2ការផ្ដល់មតិត្រឡប់3ការកែលម្អការបង្រៀនចូលដល់ចំណុចទី1ប្រភេទនៃការវិតម្លៃតាមដំណាក់ការវិតម្លៃតាមដំណាក់ហ្នឹងគឺជាការវិតម្លៃដែលធ្វើឡើងក្នុងអំឡុងពេលបង្រៀនដើម្បីតាមដានការយល់ដឹងនិងកែលម្អការសិក្សាមិនមែនរងចាំដល់ចុងឆមាសប៉ុណ្ណោះទេចូលដល់ចំណុច1.1 លំហាត់មានរចនាសម្ព័ន្ធជាលំហាត់ដែលរៀបចំជាជំហានច្បាស់លាស់ហើយមិនធ្វើឲ្យសិស្សតាមតឹងជួយសិស្សអនុវត្តចំណេះដឹងថ្មីឧទាហរណ៍សរសេរអត្ថបទខ្លីៗបង្ហាញមាត់លេងហ្គេមសិក្សាសារៈសំខាន់ជួយគ្រូដឹងថាសិស្សយល់ដល់កម្រិតណាឬបន្តមេរៀនថ្មីហើយចូលដល់ចំណុច1.2បូរ៉េតេហ្នឹងធ្វើមុនចាប់ផ្ដើមមេរៀនដើម្បីដឹងថាសិស្សហ្នឹងដឹងអ្វីនិងមិនទាន់ដឹងអ្វីអត្ថប្រយោជន៍ជួយគ្រូរៀបចំផែនការបង្រៀនឲ្យសមស្របកំណត់កម្រិតសមត្ថភាពសិស្សចូលដល់1.3កិច្ចការផ្ទះហ្នឹងពង្រឹងនិងពង្រីកចំណេះដឹងអនុវត្តឲ្យសិស្សអនុញ្ញាតឲ្យសិស្សនឹងអនុវត្តដោយខ្លួនឯងគោលបំណងតាមដានការយល់ដឹងជាបុគ្គលផ្ដល់ឱកាសឲ្យគ្រូផ្ដល់មតិត្រឡប់ចូលដល់1.4កិច្ចការក្នុងថ្នាក់ហ្នឹងគឺជាសកម្មភាពក្នុងម៉ោងរៀនមានគ្រូអានតាមដាននិងជួយភ្លាមហើយអត្ថប្រយោជន៍ហ្នឹងទទួលបានព័ត៌មានភ្លាមអាចកែសម្រួលការបង្រៀនក្នុងម៉ោងសិក្សាចូលដល់ចំណុចទី1.5សំណួរខ្លីៗនិងតេស្តសំណួរខ្លីៗហ្នឹងធ្វើបន្ទាប់ពីបញ្ចប់មេរៀនតូចវាស់ចំណេះដឹងបច្ចុប្បន្នសារៈសំខាន់ប្រើលទ្ធផលហ្នឹងដើម្បីផ្ដល់មតិត្រឡប់កំណត់ចំណុចខ្សោយរបស់សិស្សចូលដល់1.6ការវិតម្លៃរួមហ្នឹងគឺជាការរៀបចំដោយគ្រូជាក្រុមប្រើវាស់សិស្សគ្រប់ថ្នាក់ដូចជាអត្ថប្រយោជន៍ធានាបាននូវស្តង់ដារដូចគ្នាអាចប្រៀបធៀបលទ្ធផលចូលដល់ចំណុច1.7ហ្នឹងគឺការវិតម្លៃវឌ្ឍនភាពសិស្សគឺតាមដានការរីកចម្រើនក្នុងរយៈពេលមួយប្រើតេស្តឬស្នាដៃសិស្សហើយចូលដល់ចំណុចទី2ការផ្ដល់មតិត្រឡប់ហ្នឹងគឺជាការផ្ដល់មតិចំណុចគឺជាចំណុចសំខាន់បំផុតក្នុងការវិតម្លៃតាមដំណាក់ហើយចូលដល់2.1បរិមាណហ្នឹងមិនគួរច្រើនពេកឬតិចពេកអីទេហើយផ្ដោតលើចំណុចសំខាន់ចូលដល់ចំណុច2.2ពេលវេលាហ្នឹងគួរផ្ដល់ភ្លាមកាន់តែឆាប់កាន់តែមានប្រសិទ្ធភាពចូលដល់ចំណុចទី2.3ហ្នឹងគឺមធ្យោបាយហ្នឹងមានតាមរយៈមាត់តាមរយៈការសរសេរនិងប្រើ digital ហើយចូលដល់ចំណុច2.4ហ្នឹងគឺអ្នកទទួលហ្នឹងគឺមានដូចជាបុគ្គលជាក្រុមហើយទាំងថ្នាក់ទាំងមូលចូលដល់ចំណុចទី3ការកែលម្អការបង្រៀនការកែលម្អហ្នឹងវាមានតាមចំណុចរបស់វាទៀតគឺមាន3.1ការសិក្សាប្រកបដោយសមត្ថភាពគឺផ្ដោតលើសមត្ថភាពសិស្សហើយមិនបង្រៀនសិស្សទាំងអស់ដូចគ្នាគឺខុសគ្នារបៀបបង្រៀនហ្នឹងហើយចូលដល់ចំណុចទី3.2ការឆ្លើយតបដោយមានអន្តរាគមគឺតាមដានជាបន្តបន្ទាប់ជួយសិស្សពេលមានបញ្ហា
hay cho đòi chỉ nói bay ca bằng riêng slide to phiệp khó khăn rùm biên pram phiệp tiện đọc nông năng cư tì muối bạ rịch hàn nạ tì bê cam vị thi sắc xa tì bay ca vi đầm lai tì buôn vị thi bằng riêng tì pram ca krong nạ cho đòi chỉ nói bay chọi buồn cứ ca bằng riêng slide to phiệp khó khăn rùm biên bay chọi buồn cứวัฒนเพียบซะนั่นคือกำหนดแทนตีวัฒนเพียบดังหาซะนั่งสัตว์เมากำหนดแน่ให้จอดอชนะเตใบจดแปรมกาหลุมอ้อหลังบังเรียนหลังวิ่งวิธีศาสตร์น้องนู้คือมีวิธีศาสตร์ที่คือสู้สำนูบันทายเป็นยอหลังวิ่งให้เอาเทอร์กาบันทายเทอร์เจียบจมูกได้โก้หรือกิจกรรมต่อยให้ปลาอุปกรณ์ดิจิทัลการเปิดบัตรลงทางเข้มตระบานเหมือนจับตรำมือใจเอาคนมาคืน